Bong nom schnei. Koi ko sun. Klag on me nek gai tu. Klag on plek som ya. Som kom tub na. ពីវិកតភ្នំពេញគឺជាទីតាំងស្តុកម៉ាស៊ីនផ្លាច់បារីគ្រប់ប្រភេទក្រុមហ៊ុនពិសេសកំពុងមួយឈុតថែមជូនមួយឈុតសូមចូលទៅកាន់គេហទំព័រផេកនៅការរបស់ពីវិកតភ្នំពេញផុតកំណត់ត្រឹមថ្ងៃទី23ខែកញ្ញាខាងមុខនេះលោកជំនួយ26ប្រាំខែក្រុងបកដំហើយរៀងឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទសូមការសិទ្ធិ6 63 63នៅម្រោយ83ព័ត៌មានលម្អិតសូមចូលទៅកាន់ description នៅខាងក្រោមវីដេអូ